ជាម្នាក់ចូលលួចកាត់កោម៉ូតូគេមិនបានសម្រេចត្រូវប្រជាពលរដ្ឋតាមទាន់រួចវាត្រុំខ្លួនទៅប្រកល់ឲ្យសមត្ថកិច្ច ចោរម្នាក់មានអាយុប្រហែល30ឆ្នាំបានចូលលួចកាត់ក мото គេនៅផ្ទះជួលមួយកន្លែងមិនបានសម្្រាច់ត្រូវប្រជាពលរដ្ឋនាំគ្នាវាយទរំខ្លួនរួចប្រកល់ឲ្យសមត្ថកិច្ចកាលពីវិលិម8យប់ថ្ងៃទី28ខែមករាឆ្នាំ2021នៅភូមិត្រពាំងថ្លឹង2សង្កាត់ចំចៅ1ខណ្ឌពោធិសែនជ័យរាជធានីភ្នំពេញតាមសមត្ថកិច្ចបានបញ្ជាក់ថាជនរងគ្រោះមានឈ្មោះមឿនមែនភេទប្រុសអាយុ21ឆ្នាំមករបរកម្មកររោងចក្រស្ណាក់នៅផ្ទះជួលក្នុងភូមិត្រពាំងថ្លឹង2សង្កាត់ចំចៅ1ខណ្ឌពោធិសែនជ័យរាជធានីភ្នំពេញនៅមុនពេលការ ហេដ្ឋចិនរងគ្រោះបានຕົកម៉ូតូនៅជិតមាត់ស្ទៀបបន្ទប់ហើយទៅអង្គុយលើលិញទូរស័ព្ទនៅក្នុងបន្ទប់ជន់ផ្ទាល់ដីមានគ្នា3នាក់ក្រោយមកក្រុមជិនរងគ្រោះបានលើសសម្លេងហើយចេញទៅមុននៅខាងក្រៅស្រាប់តែឃើញជនសងសាយកំពុងលើករយ៉ៃម៉ូតូជិញក្រោយឃើញបែបនេះក្រុមជិនរងគ្រោះបានខាត់ខ្លួនជនសងសាយហើយប្រជាពលរដ្ឋនៅក្បែរនោះក៏បាននាំគ្នាវាយទ្រោមខ្លួននិងបានប្រឹងសម្បត្តិការជួយអន្តរាគមដោយសារតែជនសងសាយបានរងរបួសទៅសម្បត្តិការឲ្យមន្ត្រីពេទ្យឯកជនមកសង្គ្រោះបឋមហើយបញ្ជូនទៅព្យាបាលបន្តរួចក៏សាងសំណុំរឿងដើម្បីដាក់ ស្រីបន្តទៅតាមនីតិវិធីច្បាប់ពីនាងខ្ញុំស្រីนุជដេ tham news